បាទយើងបន្តទៅលើមេរៀនរបស់យើងបន្តទៀតហើយខ្ញុំសង្ឃឹមថាបងប្អូនបានអនុវត្តនៅចំណុចមួយចំនួនដែលខ្ញុំបានបង្ហាញហើយថ្ងៃនេះគឺយើងធ្វើវាបន្តទៀតអូខេយើងបើកកម្មវិធី e-tag របស់យើងមកហើយបើកប្លង់របស់យើងមកដល់កន្លែងណាដែលយើងត្រូវការគូសវាបន្តទៀតបាទមានទេបងប្អូនបាទកាលពីថ្ងៃមុនគឺយើងគូដល់កន្លែងហ្នឹងហើយយើងបន្តទៅលើមេរៀនរបស់យើងទៀតហើយនេះយើងកំពុងតែស្ថិតនៅជាន់ទី3ហើយបងប្អូនអាចចូលមកផ្លង់របស់យើងយើងចូលមកឡែននេះយើងយកជាន់ទី1យើង apply មកអូខេអញ្ចឹងពេលដែលយើងគូកន្លែងនេះគឺនៅលើផ្លង់នេះគឺខ្ញុំ execute ឲ្យវាឡើងប៉ុន្តែនៅលើនេះពេលយើង execute ឲ្យវាឡើងកម្រាស់វាវារៀងតឹងណាអញ្ចឹងបងប្អូនចូលមកកន្លែងនេះសាក់ថ្មីមកនេះចូលកន្លែងនេះសាក់ថ្មីហើយយើងដក execute frame វាឡើងវិញកន្លែងយើងដាក់ frame វាឲ្យចេញកម្រាស់ហ្នឹងវាដាក់រៀងស្ពឹកអូខេយើងឲ្យវាចេញអញ្ចឹងមកងាយស្រួលក្នុងការគូហើយខ្ញុំខ្លោះវាចោលអានេះបើសិនជាយើងចង់ឲ្យវាដំណើរការលឿនដែរបងប្អូនអាចចូលកន្លែងនេះដកវាចេញមកក៏ហ្នឹងខ្ញុំចង់បង្ហាញថាអានេះវាយើងគូវាចេញបន្តទេប៉ុន្តែយើងអាចដាក់ឲ្យវាឡើងទៅជាតម្រងអាគីបានឥឡូវគឺយើងមកមើលនៅលើប្លង់របស់យើងកាលពីមុនគឺយើងបានគូធ្នឹមឲ្យប៉ុន្តែនៅក្នុងហ្នឹងវាមានធ្នឹមមួយទៀតដែលធ្នឹមនេះវានេះធ្នឹមនេះគឺគេទុកប្រឡោះវាច្រើនគឺគេធ្វើចតាដើរគេនឹងដូចជាទឹកទៀបដែរអញ្ចឹងគេធ្វើចតាដើរតែកាលខ្ញុំកញ្ញានេះជាគេនេះដូចជា8អញ្ចឹងកណ្ដាមេរៀនតាក់ទងបេតុងមួយតែតូចមួយដែលខ្ញុំគូសវាចេញមកហើយខ្ញុំអូខេខ្ញុំវាស់ប្រហែលបងប្អូនមើលកន្លែងនេះគឺកម្រិតវាគឺ2ម៉ែត្រកន្លះអញ្ចឹងកណ្ដា2ម៉ែត្រកន្លះហ្នឹងយើងធ្វើម៉េចដើម្បីយកទីតាំងហ្នឹងគូសពួកកន្លែងនេះបើយើងគូសស្មានយកដឹងថាតើពីចន្លោះពីនេះពីចន្លោះលេខម៉ាលេខ8លេខ9នេះលេខ8លេខ9នៅទីនេះគឺយើងមិនដឹងថាកន្លែងណាដែល2ម៉ែត្រកន្លះទេតើយើងមានចំណុចអីមួយសម្រាប់អីគេសម្រាប់គូសវាពួកកន្លែងហ្នឹងយើងអត់មានគ្រីតឡាញសម្រាប់គូសទេបងប្អូនយល់ទេអញ្ចឹងហើយទីសោតអាធ្នឹមនេះគឺវាតែពីជាន់ទី1ដល់ជាន់ទី5ដល់ជាន់ទី4ទេហើយអាជាន់ទីនេះអត់មានទេជាន់នេះអត់មានទេបន្តែនៅក្នុងករណីហ្នឹងបើខ្ញុំបើសិនជាយើងចង់គូសលឿនពេលយើងបង្កើតមួយចំណុចយើងគូសហើយយើងអាចយក all story ក៏បានឬក៏យើងគូសមួយជាន់ក៏បានដែរបន្តែខ្ញុំបើសិនជាយើងគូសមួយជាន់វាខាតពេលបន្តែយើងធ្វើឲ្យបានចំណុចនៅកន្លែងហ្នឹងមកប្រើនៅលើអូខេ e-tab series នេះ e-tab is ខុសពីសាបបន្តិចដោយសារនៅលើហ្នឹងវាអត់មានអាចចំណុចនេះវាដាក់ចំណុចចុចនេះនៅលើត្រវិញខ្ញុំអត់សូវយល់ដែរអូខេវាអត់រុញបញ្ចូលមកហ្នឹងអញ្ចឹងយើងចូលកន្លែងត្រយើងយកចំណុចវាមកនេះចំណុច option ដូចនៅលើកម្មវិធី Revit ដែលខ្ញុំធ្លាប់ប្រើដែរនៅលើហ្នឹងណាអញ្ចឹងវាមាន offset តាម x y ហើយនឹង set ប៉ុន្តែយើងមើលនៅលើតម្លៃដែលវាដាក់នេះតម្លៃនេះយើងទៅនេះ x អញ្ចឹងប៉ុន្តែទៅនេះទៅលើគឺ y បងប្អូនយល់ទេប៉ុន្តែបើសិនជាយើងមើលពីតម្លៃយល់ហើយយើងចង់បានពីចំណុចនេះចំណុចនេះមកលើនេះគឺវាអីគេគឺវាគាត់ជា y ហើយ2ម៉ែត្រកន្លះហ្នឹងអញ្ចឹងកន្លែងនេះគឺយើងវាកន្លែង y នេះយើងវា2500មកអូខេបើមកទៀតយើងចែកកន្លែងលេខនេះចែកចន្លោះនេះមកយើងចែកចន្លោះហ្នឹងទៅវាលោតទៅលើឃើញវាលោតទៅលើចែកទៅវាលោតទៅលើប៉ុន្តែបើសិនជាយើងចែកកន្លែងហ្នឹងអូខេពេលដែលយើងគូសវាបានអីគេវាបានថាសម្រាប់មួយជាន់យើងអាចគូសម្រាប់មួយជាន់ឬក៏យើងអាចបង្កើតត្រឲ្យគ្រប់ជាន់ខ្ញុំអាចបែកមកវិញបែកមួយមកវិញអញ្ចឹងឡើយខ្ញុំអាចកន្លែងមួយគឺខ្ញុំយកអីគេយក all story ចោះហើយបន្ទាប់មកខ្ញុំយកមកចែកឡើងចន្លោះលេខម៉ាលេខ8លេខ3លេខ8លេខ4មកយើងចែកខុសកន្លែងមិញលេខ8លេខ4អូខេលេខ8លេខ4តំយើងគូសទំហំធ្នឹមនេះម៉ាគឺ B7 អញ្ចឹងយើងគូសយើងយកអានេះវាគូសស្គាល់ចំណុចគូសវាមកយើងយកអាលើនេះហើយយើងទៅមើលយើងមើលកន្លែង property របស់យើងនេះគឺយើងប្រភេទ IK យើងយកមើល B7 អូខេពី B7 បងប្អូនចាប់ពីនេះមកអានេះយើង all story ពេលយើងយក all story យើងគូសមកគឺ IK
โอเคខ្ញុំបដាច់វាអញ្ចឹងវាគូសមកគ្រប់ជ្រុងអញ្ចឹងខ្ញុំអូខេខ្ញុំមកខាងនេះខ្ញុំបវល់វានេះណាបោះយើងនេះនេះបើមិនស៊ូមើលឃើញនេះបោះយើងអញ្ចឹងវាគ្រប់ជ្រុងប៉ុន្តែនៅក្នុងជ្រុងខាងលើវាមាននីតិធ្វើម៉េចខ្ញុំសិលេចខ្ញុំចូលទៅលើប្លង់នេះហើយខ្ញុំចូលទៅលើជ្រុងទី5ហើយខ្ញុំយក apply វាអូខេ apply ហើយយើងមកនេះគឺខ្ញុំស៊ូមធំយើងអាចលុបបានក្នុងនោះយើងអាចលុបបានទេបាទយើងអាចលុបបានប៉ុន្តែមុនយើងសិលេចលុបបងប្អូនត្រូវបដូរនេះមកជា one story វិញព្រោះហើយយើងយកមុខនេះយើងសិលេចលុបព្រោះនេះបើយើងយក all ហ្នឹងពេលយើងសិលេចទៅវាសិលេចដល់ទាំងអស់ហើយយើងចុច key delete ធម្មតាទៅវាលុបអញ្ចឹងខ្ញុំឲ្យបងប្អូនមើលនៅលើ 3D នេះវិញបាទនៅលើ 3D នេះអញ្ចឹងខ្ញុំមើលនៅលើ 3D នេះឃើញនេះឃើញវាតាមានតែមិនអាចជាន់លើវាលុបបាត់ហើយជាន់ខោឃើញយើងខ្ញុំអាច execute វាបន្តិចឲ្យវារៀងនេះស្រួលមើលបន្តវារៀងខ្វាក់មើលអូខេនេះយើងដាក់ទឹកអត់តន់ដាក់ទៅសោទេហ្មងអូខេនេះឃើញនេះឃើញមើលចេញនេះបាទអញ្ចឹងចង់ដឹងនៅម្នៅយើងមកមើលអាប្លង់នេះក៏បានចូលហើយយើងចូលប្លង់របស់យើងយើងចូលជាន់នេះបានជាន់ទី4យើង apply វាមើលមានអូខេជាន់ទី3 apply វាមើលមានហើយជាន់ទី2 apply វាមើលមានជាន់ទី1 apply វាមើលមានអូខេប៉ុន្តែនៅក្នុងករណីនេះមែនតើនៅពេលដែលយើងធ្នឹមនេះនៅពេលដែលយើងឲ្យវាត្រូវតាមដំណង structure មែនតើពេលប៉ះជាមួយអាធ្នឹមវាត្រូវកាត់ផ្ដាច់ដូចនៅក្នុងកន្លែងនេះចឹងកន្លែងដែលខ្ញុំចង់សូបង្ហាញបងប្អូនពេលខ្ញុំសូនេះមកឃើញកន្លែងហ្នឹងមានអ្នកផ្ដាច់ផ្ដាច់ទាំងអស់ប៉ុន្តែនេះរឿងអាហ្នឹងណានេះវាអត់ផ្ដាច់ជាមួយនេះទេឃើញអញ្ចឹងនេះធ្វើមិនបែកអញ្ចឹងយើងចូលមកមួយជាន់មួយជាន់ចូលទៅលើជាន់ទី1មកខ្ញុំ apply ទៅលើជាន់ទី1មកតបមកនេះគឺខ្ញុំគេខ្ញុំដកវាចេញវិញចាស់តបមកបងប្អូន select នេះ select យើង select ចាំមកនេះបើយើង select យើង select ចឹងវាប៉ះទាំងអស់ប៉ុន្តែបើយើង select ឯងប៉ះបន្តិចហើយ select ដូចក្នុង AutoCAD ចឹងបើ select ចេះក៏ select ទាំងអស់បានវា select អញ្ចឹងបើយើងចង់ select ឲ្យប៉ះម្ដងហ្នឹងយើង select វាម្ដងនេះនេះឃើញវា select ទាំងអស់តោះមកបងប្អូនចូលកន្លែង edit ហើយយើងយកកន្លែងមួយដែលវាដាក់ថា edit frame edit frame ហើយ divide frame មានន័យជាការចែកវាអានេះគឺចែកដោយយើងកំណត់ចំណុចប៉ុន្តែនេះយើងយកកន្លែងមួយគឺ break add in session visitation frame and join យើង select វាខ្ញុំ apply បាទអូខេបន្ទាប់មកខ្ញុំអាចចូលនេះខ្ញុំចូលនេះព្រោះតែផាយបងប្អូនខ្ញុំវាចែកឲ្យយើងនេះឃើញទេបាទបន្ទាប់មកទៀតគឺខ្ញុំទុកអាហ្នឹងនៅដដែលចុះខ្ញុំចូលវាមកខ្ញុំដកនេះចេញវិញខ្ញុំចូលប្លង់ហើយខ្ញុំចូលជាន់ទី1យើងធ្វើជាន់ទី1ធ្វើជាន់ទី2អញ្ចឹងនៅកម្មវិធីនេះយើងអាចប្រើមុខងារមួយចំនួនដំណើរគ្នាបានឃើញទេចឹងយើង select ចេះមកហើយយើងនិយាយបាទយើង select ចេះមកហើយយើង apply នេះមកហើយវិច័យខ្ញុំអាចសូបង្ហាញបងប្អូនទៀតឃើញនេះអូខេចឹងយើងចូលជាន់ទី3នៅក្នុងនេះហើយខ្ញុំ select អានេះហើយខ្ញុំចេះ apply នៅលើនេះខ្ញុំខ្ជិលចូលជាន់ទី4ចូលជាន់ទី4ខ្ញុំ apply ជាន់ទី4 select លើនេះខ្ញុំ apply ទៅលើនេះអញ្ចឹងយើងមើលនេះជាន់នេះដាច់អញ្ចឹងបើវារៀងពិបាកមើលខ្ញុំអាចជួយឲ្យវាឡើងវារៀងស្រួលមើលបន្តិចដៃទៅសាប់តាត់នេះនេះអាចឃើញវាដាច់អញ្ចឹងយើងមើលជាន់ទី3យកផ្លាយមើលអូខេនេះជាន់ទី3នេះជាន់ទី2អាប់ផ្លាយអូខេជាន់ទី1យើងអាប់ផ្លាយមកបាទអូខេអញ្ចឹងហើយបាទឃើញអានេះយើងអាប់ហើយយើងអូខេមកហើយខ្ញុំចូលមកជាន់ទី1វិញនៅក្នុងករណីនេះគឺយើងធ្វើម៉េចយើងបានគូសនេះវារួចរាល់ហើយគូសធ្នឹមវាហើយខ្ញុំដក execute វាចេញអូខេដក execute វាចេញតបមកទៀតគឺខ្ញុំដកនេះចេញវិញតបមកទៀតអានេះយើងគូសអីគេប្លង់សេអូខេប្លង់សេដែលនៅក្នុងប្លង់សេហ្នឹងគឺខ្ញុំដាក់វាជាទូទៅជាប្លង់សេទូទៅកន្លែងនេះគឺប្លង់សេសម្រាប់ប្រើហើយកន្លែងនេះវាពិសេសកន្លែង WS ហើយបន្ទុកវាអាចខុសគ្នាអញ្ចឹងបើយើងកណនីលំអិតទៅលើអាគីដែលយើងធ្វើការកណនីយើងយកប្លង់អាស្ទិកយកមកសិក្សាប៉ុន្តែមេរៀនហ្នឹងវាវែងហើយខ្ញុំមិនបង្ហាញបងប្អូនទេ
យើងយកប្លង់គេមែនតើមកធ្វើអានេះគាត់តែខ្ញុំបង្ហាញគំរូមួយចំនួនសម្រាប់បងប្អូនមានកលិះទៅធ្វើទេតែបើយើងចង់រៀនផ្នែកហ្នឹងយើងគ្រាន់តែរៀននៅក្នុងថ្នាក់ពូវាមានវែងវាតម្រូវឲ្យបងប្អូនធ្វើការ BOQ ទៅលើអាគារតមូលដើម្បីយកតិន័យមកកែនេះហើយនេះគឺខ្ញុំបង្ហាញថាបើសិនយើងមានតិន័យហើយយើងធ្វើម៉េចដើម្បីយកតិន័យហ្នឹងមកដាក់នៅក្នុងកម្មវិធី structure ហ្នឹងអញ្ចឹងក្នុងនេះគឺយើងចាប់ដើមគូបាទអញ្ចឹងមុននឹងគូទី1គឺបងប្អូនអាចអីគេយើងអាចគូតាមជាន់ឬក៏យើងគូគ្រប់ជាន់ទាំងអស់ប៉ុន្តែខ្ញុំគូតាមមួយជាន់ទេខ្ញុំចង់ប្រើមុខងារមួយខ្ញុំគូតាមមួយជាន់ទេលើនេះអញ្ចឹងនៅក្នុងនេះគឺនៅក្នុងនេះមានកន្លែងប្លង់សេមួយវាមានវាដូចគ្នានេះក្នុងនេះមានបងប្អូនមើលនេះប្លង់សេនេះវាដូចគ្នាទាំងអស់ហើយនេះវាខុសតានេះមួយវាខុសគេហ្នឹងហើយនេះប្លាស់ទេស្អាតអញ្ចឹងខ្ញុំគូតាមមួយជាន់អញ្ចឹងបន្តមកទៀតគឺកន្លែងនេះគឺយើងយកមុខងារមួយយករួមរបៀបពុះវាមានច្រើននៅក្នុងនេះបងប្អូនឃើញបាទនេះវាគូលក្ខណៈវាមិនមែនជារូបកាត់ច្រើនចំណុចយើងគូបាទនេះយើងគូលក្ខណៈយើងកាត់ចំណុចយើងគូយើងយកវាមកគូហ៎ប៉ុន្តែនេះបាទសិននេះវាចែកដាច់រវាងគ្រីតឡាញហ្នឹងក៏យើងយកវាមកចុចទៅវាគូហ៎យើងបន្តបន្តិចអញ្ចឹងយើងយកមុខងារគូលឿនមកនេះយើងយកនេះមកនេះយើងចុចមកវាគូឃើញហ៎យើងចុចលើវាមកវាគូប៉ុន្តែមុនគូយើងខ្ញុំបែកមកវិញសិនខ្ញុំផ្លេចមិនខ្ញុំបែកវិញសិនមុនគូមកយើងចុចមុខងារហ្នឹងហើយនេះលើ option នេះយើងមើលយើងប្រភេទប្លង់សេយើងកំណត់នេះគេនេះ LA នេះ living room យើងយកវាមកហើយអូខេហើយអានេះយើងចុចវាមកដោយសារនេះយើងស្គាល់វាមកឃើញហ៎អញចុចវាមកបាទនេះ version របស់ខ្ញុំវានឹងខ្ពស់ហើយជាម៉ាស៊ីនអីមិនដែរយើងពេលយើងធ្វើយើងមួយលើវាបើ version ទៀតដល់ប្រយតែ version ទៀតវាអត់មានអូខេកូដកូដវាអត់អាប់ដេតទេជួយប្រើ version ពុយអាប់ដេតកូដស្តង់ដានេះស្រួលខ្ញុំមិនចាំបាច់ច្នៃពីហើយនេះគូហើយចាំអូហើយនេះវាលោតខ្លាំងស្អីយើងដែរតែមិនទេអានេះគេដល់ទៅវាស្អីប៉ុន្តែបើយើងយកអាហ្នឹងចុចវាឆ្លាច់ឲ្យយើងទាំងអស់ឃើញចឹងយកមុខងារនេះយកមុខងារគឺតាមចំណុចនេះនេះគឺខ្ញុំយកមុខងារមកខ្ញុំយក WS តោះបន្តិចខ្ញុំចុចនៅលើវាមកយើងចុចនៅលើវាមកនេះចុចលើវាខ្ញុំយកមុខងារហ្នឹងមកអូខេនេះគឺខ្ញុំឡើងដល់ទៅនោះវាផ្លេចមកចឹងខ្ញុំ zoom វាធំតិចអូខេអញ្ចឹងមុខងារហ្នឹងយើងយកហ្នឹងមកហើយយើងយកមុខងារហ្នឹងហើយយើងចុចឲ្យចាំហ្នឹងហើយយើងអស់វាមកអាហ្នឹងយើងចាប់អស់មកចាប់មកអស់អូខេអរវាបានគេហើយយើង share វាមួយទឹកមកមកខ្ញុំចូលមកប្លង់ 3D នេះខ្ញុំបើលីមកឃើញនេះឃើញបាទឃើញនេះអញ្ចឹងពេលយើងគូអាហ្នឹងហើយយើងធ្វើម៉េចអីចាមិនចឹងបាទនេះវាឲ្យយើងដាក់ឈ្មោះមួយទៀតអញ្ចឹងខ្ញុំដាក់ឈ្មោះអូខេ X6 ចាហ្នឹងកាវាលូតអញ្ចឹងនៅលើនឹងសាវាមួយទៀតហើយវាឲ្យយើងដូរឈ្មោះអត់បញ្ហាមកចាំវាតិចវាកំពុងសាវ៉ាអត់តើបាទបាទមិញសុំទោសបងប្អូនបើគូវាលោតឥឡូវខ្ញុំសាវ៉ាវាបើកទៅវិញអញ្ចឹងយើងធ្វើតាមវាទៅថាកម្មវិធីនេះមិនមែនកម្មវិធី license អញ្ចឹងវាមានបញ្ហាមួយចំនួនបាទអូខេយើងខ្ញុំព្យាយាមបង្ហាញបងប្អូនចាំក្នុងមេរៀនអញ្ចឹងអានេះយើងគូបានហ្នឹងបណ្ដាយើងធ្វើម៉េចដើម្បីឲ្យជាន់ទីម៉ានេះមានម៉ានជាន់នេះខ្លោយើងពីជាន់ទី1ទី3ទី4ដូចគ្នាបណ្ដាខ្ញុំអត់យកវាតាម story ទេអញ្ចឹងខ្ញុំ select លើវាបងប្អូនចុច select នៅលើប្លង់ផ្សេងមួយមុននេះចុច select វិញនេះអញ្ចឹងខ្ញុំត្រូវការរុញវាទៅលើយើង select លើវាមកអញ្ចឹងមកងារ select មកអូខេអញ្ចឹងបន្តមកបងប្អូនចូលកន្លែងបាទសំទោសចូលកន្លែង edit ហើយបងប្អូនកន្លែងមួយគេដាក់ថា replicate នេះអូខេនៅ replicate នេះមានមុខងារច្រើនអានេះតាក់ទើង variable អីហ្នឹងតាក់ទើង error
cái này tệ tương story chắc một ôn mà lơ nè chắc những thứ mấy anh nói story nó bây giờ ấy chắc một thoa tha nhưng chẳng giờ nít lại cho anh đi mà thì bị bay thì bốn mong ôn giờ lại chạy là lơ cho anh thì phí hay dương chạy ship mà chạy lơ cho anh thì buồn mất chắc vì giờ lại tôi bị dương apply nhỏ apply mong ôn mới vì apply mong ôn mới khi mình load mà cho anh này là cho anh thì buồn chẳng nhưng 300 trăm giờ lại đừng coi cúp phía nó khác phí này đó nhưng cho lại làm đấy nhưng mà mới mà cho anh thì buồn nhỏ apply đi ok khởi vậy nè khởi khởi với cô ai mà ngắn nhé anh nhìn lâu rồi tỏ mà chúng hiện bật tỏ bà sân dây nè lớn nhé cho anh đi pram chân cơ mình bà sân dây dương chọn đặt slap tiết cứ dương châu cho anh đi pram á nhưng châu phòng cho anh đi pram á nhưng mà phải lời về má cứ như tế xa đấy chẳng dương cư về mà chẳng là nít ở xa bà sân dây đích nhầm dập nhầm ủi thôi nhầm đặt nè lời phòng xe bà dương anh đi đại chắc nhầm đặt ở nhà living room mà dương ok mà dừng giờ một người cực lươn đi mà hay mà chạy giờ tại dừng giờ one story mơ giặc cho làm one story rồi nhật không mà à chính vậy anh chạy sẽ lệch vì hãy dừng cười chạm vậy mà vậy đã là cả thế à ok thì việc đá dựt là chẳng nhìn chạy hay việc đá toàn nhìn chạy lươn về và dừng ai phượt dư đấy dừng ai chạy đâu mỗi mỗi việc phải hay ok nhìn chẳng chạy hay nhầm xe pha của mỗi việc lành mình phải hạ tập mắt nhầm châu mà lựa sẽ đi như vậy hay nhầm và ông mở này hình bàn cực vui hại ở cái nhé là vậy thì dừng toàn đá lư thì mỗi dừng đại kỳ đã thật sầu dương châu mà lơ plan tìm môi mà dương mình ok nhưng giờ mình châu không lơ châu lơ phẳng cho anh tìm môi mà dương ok nãy nhưng mới được này nâng khả năng này về là bóng ôn cú nhưng mới tầm hôm nâng miền mạc và miền bì mà phải bì giải prám hay cho môi nâng mà mà phải bị giảm sập mình thấy thà chua kháng đấy nâng chua cái đá được chứ nè nâng chẳng như bà một nghề muối làm rạp thôi ca cụ thật sò một nghề nâng á nhưng một nghề nâng nhìn thù mày mà bà ôn cho lại một nghề này lại nè vì đã sò sò ý nữa cứ khôn lầm nữa vì dân chạy lưu ý bà ôn rớt mà nè đợi chì cái lại property nữa nhưng rớt vì mới ta vì phê địch là nè này cứ mà chua này cứ xài pí vì dùng rồi mắc cái này cứ bộ ôn bộ vi mình bộ phết mình bộ thom center vi mình bộ đo led bộ đo center bộ đo rai mid đo mong mong ôn giờ bộ thom center mong ôn giờ mà đặt trong này một vi sâu và hàng vậy thế nhé mình này vừa xanh này dùng giờ bộ thom center nó phải để dùng giờ vi máu cứ này này cho nó chắp cái này này chẳng dùng mà thằng mấy năm bây giờ bàn cho nó chạm này cái ta chứng chứng ngành đấy cứ chứng chứng mệt đỏ chứng chứng mệt đỏ center mà kể cho nó chạp lên nơi cái đá đó thế nhé nhớ như chạy chạp là mình đi nay mà xin là dừng cứu chấm nhưng chân này phê dũ chân này phê dũ mà tạo gì là nít phê dừng cứu hóa nhưng khơi vì vì lột tại gì vì lột đặt trầm này thì khơi như này nhưng mà lòng gì thì bọn ông là khơi như này khơi như chẳng bị ban mà cho này phần tái cấp cho anh bị đôi khi lại nữa chẳng nhầm bẹt như vậy để với nhìn giờ lại những nhìn giờ all story nhìn giờ all story máu hay cái lại nhỉ ấy nhìn được cái lại nhỉ hay nhìn cho property cái lại máu nhìn cho lưu về bị chân năng vậy ok này cứ bạn anh ấy một thầy pí bu rồi hà ok hay nhìn giờ rất medal center nhìn rất medal center tao mới nhìn xu vấn đề cái tàu tích và xu tốt nhìn cũng mà đón giờ được không ok tọa mặt tiết cứ nhôm và đi giờ lột chân mà ok hay dừng giờ cứ huy ở huy bị chạy máu thế nhé à lột làng lơ tọa thế này à nếu dừng ở mà chưa khô như thái mà này chặt ở huy vẫn đi
ครับโอ้ยกัดใช่มั้ยโอเคคือมีโหลดล้างเลือนๆนี่อย่างนี้ประมาณอะกลายนี้คือเซมานี่เซ2จังญมรหวีดังของโคมนี่คือยิงจะเซ2มันออกกันของโคมนี่โอเคบาเคยมกเงินนั่งวีเลือนนี่จังนั่งยิงเซลมวยยิงเจอซีดีบาให้ของโคมหายยิงประวัติวีมาแหลมมือนี่ให้ดับบาไหนต่อมายิงเธอใหม่ดับไปยิงกู้ให้ธรรมดายิงก่อนจะได้กี่จึงตางหายจึงตางมันไม่ได้จึงตางบ้างมันโอนโจมมาแพลนนี่ยิงเยอะเยอะตั้งยิงเยอะจวนเบสเบสนี่จวนเบสนี่เยอะมีอะไรบ้างไหมจวนเบสนี่ยิงอะไรนี่เยอะวันสตอรี่ไว้เนี่ยอะไรนี่ยิงเยอะวันสตอรี่ไว้ต่อมาทีที่จวนสานจวนสานยิงจวนจวนจวนให้บ้างโอนจะเปลี่ยนทารีสแตนเนี่ยอีสแตนมีนำรงเป็นอะไรยิงเยอะกว่านี้อันนี้คือยิงจับจอบใช่ไหมล่ะโอเคเหยาะพลายเหยาะพลายโอเคอันนี้คืออันนี้ยิงเยอะในไม้ยิงเยอะโอเคมาหายยิงเยอะเวียมาอ้อนเลยมาจูนี่มั้งนี่เรื่องนั้นแข่งนั้นยิงสลับยิงมุ้ยสันยิงสลับยิงมายิงสลัดให้จำยิงจอดซานยิงตัวมันยิงจะลอมตัวเลยโอตัวแค่ได้ยิงยันนี่มาในจอดแค่มาโอเคเวียดได้ยิงเห็นไหมฉันอะไรนี่คือยิงสี่ดีเลยบีมาบ้าในเชิงตัวเราต้องเวียดได้ไปจอดยิงเห็นไหมฉันขนมวิดโอนั่งคือยิงสมบูรณ์จอดกันนั่งยิงจุดพิณวิดโอประตอติดในเมรินกราวโอเคสกุลมงคลบ้านหลังวัดหลังนี้ขนมเมรินนี้จึงเอาสิ่งที่ผมได้ชี้คอมเมนต์ในทางกลางวิดีโอในบ้านสรุปกัน